អរគ្នាសូមស្វាគមន៍មកកាន់ Channel មុំស៊ីអាសាជាថ្មីនៅក្នុងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកពីវិធីបកមុនក្បាលខ្មៅនិងមុនអង្កាមនៅផ្ទះដោយប្រើពងមាន់សម្រាប់រូបមន្តនេះអ្វីដែលអ្នកត្រូវការគឺពងមាន់និងក្រដាសជូតមាត់ជាដំបូងអ្នកត្រូវញែកស៊ុតពណ៌សចេញពីស៊ុតពណ៌លឿងហើយវាឲ្យឡើងពពុះដើម្បីងាយស្រួលលាបនៅលើផ្ទៃមុខរបស់លោកអ្នកមុនពេលយើងចាប់ផ្ដើមយើងត្រូវលាងសម្អាតមុខរបស់យើងជាមួយទឹកក្តៅអ៊ុនៗដើម្បីបើករន្ធញើសនិងងាយយកមុនក្បាលខ្មៅចេញពីស្បែករបស់អ្នកអាចយកជក់លាបមុខចាស់មកប្រើដើម្បីលាបមុខរបស់អ្នកព្រោះវាមានភាពងាយស្រួលរូបមន្តស៊ុតពណ៌សនេះមិនត្រឹមតែជួយបំបត្តិមុនក្បាលខ្មៅចេញពីផ្ទៃមុខរបស់អ្នកប៉ុណ្ណោះទេតែថែមទាំងជួយបំបត្តិប្រេងដែលលើសធ្វើឲ្យស្បែកសនិងផ្ដល់នូវការលើកមុខនិងបន្តឹងស្បែកមុខនិងកាត់បន្ថយរន្ធញើសរីកធំអ្នកត្រូវរងចាំរហូតដល់វាស្ងួតល្អសូមបកម៉ាស់នេះពីក្រោមឡើងលើនៅពេលដែលបកម៉ាស់រួចរាល់ហើយសូមលាងសម្អាតមុខរបស់អ្នកនិងលាបក្រែមផ្ដល់សំណើមអ្នកអាចអនុវត្តរូបមន្តនេះម្ដងក្នុងមួយសប្តាហ៍ខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត